មានអតិថិជនសួរថាចេះអឺពេលដែលគាត់ទិញទៅហ្នឹងអឺសម្ភារៈដែល free គាត់មានអីខ្លះនេះជាសម្ភារៈបន្តបន្សំណាបងបងក្រៅពីអឺស្លាកលេខឆ្នាំងសាកអឺចល័ត7គីឡូវ៉ាត់គឺក៏ហៅ3.5តែខ្ញុំចិត្តហៅតែ7គីឡូវ៉ាត់ចឹងណាហើយនឹងស្លាកលេខស្តង់ដាជូនបងបងហើយអានេះសម្ភារៈជាច្រើនទៀតដែលយើងផ្ដល់ជូនបងបងហើយសម្ភារៈនេះសុទ្ធតែ original ចេញពីក្រុមហ៊ុន BYD តែម្ដងអញ្ចឹងអីអានេះគឺដាក់តាមគូទឡានជាប់តែម្ដងអញ្ចឹងការ free មានច្រើន free ឈៀក free maintenance មានអីទៀតជូនបងបងណាអញ្ចឹងវាច្រើនហើយមិនមែនតែ Sealion 5ទេ model ក្រៅពី Sealion 5ក៏ free ដែរអញ្ចឹងការ free ហ្នឹងមិនមែន free តា Sealion 5មួយមុខទេគឺគ្រប់ model ឡានទាំងអស់ហ่าបងបងអញ្ចឹងសម្រាប់ព័ត៌មានលម្អិតបងបងអាច inbox Telegram បានអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេធ្វើវីដេអូខ្លីៗងាយៗបងបងយល់អរគុណ។